tiếng bê đông ôn công cùng ta miền nặng thầm mây áo rộng đi chuồn ca mình thêm cái đây cất bít lại tiếng ôn công phú ông kì đứt mây khô đời mình đang thương đứa phú đô lưu hiện ở chi tên tê thế chi mình đứt chung trao ôn sna រំដាច់ចិត្តមិនអត់បំផ្លាញបងបានមកពីបងជាមនុស្សក្នុងបងតបតាមត្រង់នៅតែចាំភីកុំដែរជាក្តីស្នេហ៍ដ៏សានជ្រាលជ្រៅទោះអ្នកមកពេលខ្លីតែសានមានណៃសង្ឃមួយថ្ងៃមួយជីវិតមានផ្លូវទៅណាអូនអើយទោះដឹងរវាងយ៉ាងគ្មានថ្ងៃហេហេក្មេងមានស្អីហេលេងហេលេងនឹងដេកតែប៉ុណ្ណោះតែការដេករបស់ឯងលើកនេះណាគឺជាការដេកហើយដេករហូតព្រោះយើងនេះនឹងស៊ីឯងព្រមតែដង្កូវបាក់ខ្នងមួយនោះអូយអូយអុយអូនេះអូយអូយអូអូយឈឺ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 ក្បាលអូយឈឺក្បាលអូយឈឺឈឺឈឺអូយឈឺក្បាលព្រោះតែខ្ញុំគិតគិតច្រើនពេកអូយឯងមិនមែនឈឺក្បាលព្រោះតែគិតនោះទេព្រោះតែវត្តបដិនិស័យរបស់យើងអើយដោះលែងយើងទៅកំដោះលែងព្រះរាជកុមារអញ្ញប៉ាន់ឡាននេះត្រូវតែពុតនិស័យបើមិនចឹងទេក្មេងនៅមិនបានសុខស្រួលទេព្រះរាជកុមារដោះលែងយើងទៅយើងខ្លាចហើយខ្ញុំមិនជឿជឿយើងចុះណាដោះលែងយើងទៅខ្ញុំសន្យាថានឹងធ្វើជាទេសកឯងមួយជីវិតជួយយកវណ្ណនិស័យរបស់ឯងនេះចេញពីក្បាលរបស់ខ្ញុំបានទេខ្ញុំមិនដោះលែងឯងទេលោកថាតើឯងបដូរនិស័យឲ្យល្អឯងទៅធ្វើជាចិត្តល្អចំពោះក្មេងថ្មីផងណាអញ្ញប៉ាន់ឡានអើយចောက်ឲ្យយើងដើរតាមឯគ្រប់ទីកន្លែងឬក៏យ៉ាងម៉េចហ៎ខ្ញុំជាយក្សមាតធំណាចំណាយឯងគឺជាមនុស្សតូចនៅជាមួយគ្នាយ៉ាងម៉េចបានទៅប្រកបជាបានយកធំនឹងក្មេងតូចអាចតែជាមួយគ្នាបានមែនហើយថែមទាំងសត្វដង្កូវមួយក្បាលទៀតដើរទៅអាយប៉ាន់ឡាន់អាយឈរណាទៀតឆាប់ដើរទៅកូនកូនយើងកូនត្រឡប់មកវិញហើយឯងកូនត្រឡប់មកវិញហើយតែនអូនបៃកូនព្រះមហេសីព្រះមហេសីកូនយើងត្រឡប់មកវិញព្រះមហេសីយើងនឹកបុត្ររបស់យើងខ្លាំងណាស់ព្រះមហេសីព្រះមហេសីព្រះមេព្រះធីតាតែនអូននិងព្រះរាជបុត្របៃកូនត្រង់នឹងយើងមកឆាប់ឆាប់នេះហើយព្រះមេតាពេលណាពេលណាទៅកូនយើងត្រឡប់មកវិញខាងខ្នើតឬក៏ខាងរណោចពេលណាទៅបុត្ររបស់យើងត្រឡប់មករកយើងចិត្តមកដល់ហើយព្រះម៉ែ
ព្រះមហាសីព្រះម៉ែត្រង់ផ្ទំសិនទៅណាព្រះម៉ែតែបើដឹងថាពេលណាព្រះរាជបុត្រវៃគូនិងព្រះធីតាតែនអនយាងមកខ្ញុំម្ចាស់នឹងដាស់ឲ្យតែនណាព្រះម៉ែណាសន្យាណាត្រូវដាស់យើងពេលណាកូនយើងមកដល់ដាស់យើងពិតមែនណាព្រះមហាសីត្រង់ផ្ទំទៅព្រះម៉ែស្នេហាដួងចិត្តកំព្រីវេទនីកន្លងជួបហើយប្រទៀនមិនមិនអសូរផងកាត់ចិត្តពីបងតែកាត់មិនដាច់យុគនេះសែនផ្លែងអូនដេកមិនលុបនឹកដល់ពងភេម្ចាស់បងផៃងាមបងហើយនឹងអូនធ្លាប់រស់សុខសាន្តពេលនេះកល្យាបងបាត់ទៅណាThank you.
គឺព្រះធីតាពិនបឌីគឺទ្រង់មានមន្តស្នេហ៍ថែមទាំងទ្រង់មានប្រតិចំពោះព្រះរាជបុត្រទៀតទូលបង្គំខ្លាចតែអ្វីដែលមិនទាន់ចាំងគ្មានទីបញ្ចប មិនជួងចាំក្រាបទូលមិញលោកកាត់អីអង្គុយមិនសុខសោះទាំងភ្លេងពីរោះទាំងចំណីអាហារសត្វតែមានអជារស់អើដែលទូលមកគុំមិនប្រសាហើយអង្គុយមិនសុខនៅនឹងកន្លែងនោះគឺព្រោះតែអ្វីទេគឺព្រះធីតាពិនបឌីគឺត្រង់មានមន្តស្នេហ៍ថែមទាំងត្រង់មានប្រតិចំពោះព្រះរាជបុត្រទៀតទូលបង្គំខ្លាចតែអ្វីដែលមិនទាន់កើតលោកតែខ្លាចធ្វើអីយើងមកទីនេះគឺមកតាមរត់តែងអននឹងកូនបើនាងសួរយើងថាមានប្រពន្ធហើយឬនៅយើងនឹងឆ្លើយថាយើងមានប្រពន្ធមានកូនហើយលោកអស់ចិត្តហើយឬនៅហើយចុះបើនាងមិនសួរព្រះអង្គលោកក្រាបទូលក្រាបទូលលោកប្រកាសចិត្តឲ្យថាលោកនៅចំណាំផ្លូវបានហើយទូលបង្គំប្រកាសក្នុងចិត្តឲ្យក្រាបទូលថាព្រះមហាសេនាព្រះជាយាចាត់វត្តីទ្រង់លាក់ខ្លួនក្នុងល្អាងភ្នំមួយនេះអឺអណាណូក្រាបទូលអបួយណាក្រាបទូលតែខ្ញុំមិនទុកចិត្តទេលោកអាម៉ាតប៉ិតមែនឲ្យលោកអាម៉ាតខ្ញុំដូចជាភ័យអអឺភ័យស្អីទៅវើយហ៎ភ័យអស្អីហ៎ភ័យខ្លាចបងវិញផ្លូវនឹងណាដល់ទីដូចយូរអីទៅលោកបងវិញផ្លូវមែនទេលោកអាម៉ែបែរហៅក្រាបទូលវិញទៀតហៅក្រាបទូលមិនដាច់ខុសចិត្តទេមនុស្សយើងមានខុសមានផ្លត់ស្នៀតជារឿងធម្មតាណែប
ុន្តែมันវង្វេងធម្មតាទេវង្វេងយ៉ាងពិសេសហើយស្ដាប់ឮណាអាចៅវ៉ាវក៏តាមស្រួលល្អជាងថាយើងទៅតាមផ្លូវណាក្រាបទូលយើងក៏ថាទៅតាមផ្លូវនេះល្អជាងក្រាបទូលទៅតាមផ្លូវនេះល្អជាងក្រាបទូលបាញ់ចឹងតោះទៅក្រាបទូលអូយយកដុំឆែបព្រះធីតាតែងអូនអវ័យរិទ្ធអវ័យរិទ្ធយើងមកហើយយើងមកទៀមទាត់បាឡាំងទនុវឌីហើយឆាប់ចេញមកអវ័យរិទ្ធវៃគុនអញរួចផុតពីមនាសាពិតមែនទេទៅឯងចេញមកនៅពេលយប់មានពលឺបាទបាទអញ្ចឹងតាញ់អនក៏រួចពីភ្លើងស្ដាយអគីដែរតែឯងគេចមិនផុតពីការស្លាប់បានឡើយក្នុងខ្លួនរបស់យើងមានឈាមសត្វក្រពើយើងមិនចេះឈឺហើយក៏មិនចេះស្លាប់ដែរអវ័យគុណឯងមកតែម្នាក់ឯងមិនអាចឈ្នះយើងបានទេអីដែរយើងមិនចូលចិត្តក្មេងទេស្ដាប់បានទេយើងមិនចូលចិត្តក្មេងទេអូយឈប់ហើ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 យតែតក្មេងទីមិនចង់តែយើងមិនហត់ទេខ្ញុំណាខ្ញុំមានក្តីសុខណាមែនហើយពួកឯងមានក្តីសុខអីតែយើងនេះណាវេទនីណាយើងជាយៈត្រូវប្រើជីវិតតាមយៈយៈជាមួយនឹងក្មេងទៅជាមួយនឹងគ្នាមិនបានទេយើងទៅជាមួយគ្នាជួនកាលអាចធ្វើឲ្យឯងបដិនិស័យឆ្លាញ់ក្មេងកថាបានយ៉ាងណាយើងមិនឆ្លាញ់ក្មេងដែរយើងមិនចូលចិត្តក្មេងទេស្ដាប់បានទេយើងមិនចូលចិត្តក្មេងទេអូយឈប់ហើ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 យអូយចាំតុកណាពេលណាឯងគិតអាក្រក់វាយពិសេសរបស់យើងនឹងចងរឹតក្បាលឯងយើងសន្យាថាតទៅយើងឈប់គិតអាក្រក់ទៀតហើយឈប់ស៊ីសាច់ក្មេងទៀតហើយតែយើងតែយ៉ាងម៉េចតែយើងជួបមាត់ដាណាអូយឈប់ហើយឈប់ហើយឈប់និយាយលេងទេឈប់និយាយលេងទេឈប់ហើយអើយអើយហេ
ឯងមកតែម្នាក់ឯងមិនអាចឈ្នះយើងបានទេជឿមិនមកតែម្នាក់ឯងនោះទេតែយើងមកជាមួយនឹងក្រុមសងសឹកឯងឯងបានសម្រាប់ជារិះតនុវត្តនេះព្រមទាំងសម្រាប់ព្រះមេដាព្រះបិតាទៀតអវ៉ៃគឺយើងមកនឹងដើមរិះបាត់ឡើងវិញឯស្មានថាសម្រាប់យើងបានហើយអាវ៉ៃគូនលោកអាមាតព្រះរាជបុត្រវៃគូនោះរឹងមាំខ្លាំងណាស់សូម្បីតែព្រះរាជបុត្រវៃរីធ្វើអ្វីមិនបានទេព្រះមួយក្នុងរាជការរបស់ព្រះរាជបុត្រវៃគូនោះមានជាតិសក្កើពិតផែនអីណាអាវៃគូនឯងប្រកប្រអកាទូលប្រអកទូលមានរបស់ហើយអវ័យរីនេះយើងនឹងសម្លាប់ឯងរងវិរីទៅទូលមកគុំម្ដងអសុរកាយខ្មៅអីតាអីតាអីអូវៃគូនអីតាអសូរកាយខ្មៅអសូរកាយខ្មៅរបស់យើងចិត្តកើតទៅហ៊ីឬមួយរាជបុត្រវៃគុនទ្រង់មានជីវិតអមតៈពិតមែនអាវៃគុន
អវ័យរីហេតុអីបាននិយាយគ្មានស្នាមរបួសតាមទៀតសម្រាប់មិនបានឬមួយឬមួយក៏យើងមានជីវិតអមតៈពិតមែននេះយើងពិតជាមានជីវិតអមតៈពិតមែនណាដាតៃអូនអើយនគរអាត់កំបាំងមានយូរមកហើយរហូតខ្លាចជានិទាននៅក្នុងរឿងមនុស្សនៅទីនេះស្រឡាញ់ភាពស្ងប់សុខមិនពាក់ព័ន្ធនឹងភពខាងក្រៅប្រជាជាតិតៃអូនគោបថាប្រតិយាតែងអនក្រាទូលទូលបកោបអាបាទសន្ធាបតាប្រព្រះធីតាតែងអនហើយក្រាបទូលអូយហើយចាំដល់ហត់មកគ្មានទីមិនចង打太安哎那个按钢板面就没害然后后来见你爹那个弄热我弄在地里是让贴不上升我被关能破看开អ្នកដែលអាចចូលមកទីនេះបានត្រូវមានវាសនាបារមីការពារខ្លួននិងការពារសម្លេងយើងសូមស្វាគមន៍លោកអនុការទូលគុំរំភើបណាស់ចំពោះក្តីមេត្តារបស់ព្រះធីតាពេលចប់ភារកិច្ចទូលគុំនឹងទូលីខ្ញុំមិនសួរលោកទេថាលោកមកទីនេះធ្វើអីតែសង្ឃឹមថាពេលវេលាដែលលោកត្រូវចាក់ចេញពីទីនេះគឺនៅមិនយូរថ្ងៃទៀតទេសង្ឃឹមថាលោកមិនស្អប់ខ្ពើមក្នុងការទទួលស្គាល់នគរអាកបាំងរបស់យើងនេះទេ
ទូបង្គំរីករាយណាស់ក្រាបទូលជួយផងជួយផងម្ចាស់បងណែងឡែងតែណែងឡែងយើណាក៏យើងមិនលេងដែរយើងឆ្លាញ់នឹងតាំងតែពីដំបូងដែលយើងបានឃើញពេលដែលនាងមានមុខមាត់ស្រស់ស្អាតហើយយើងកាន់តែឆ្លាញ់នាងថែមទៀតណែងឡែងតែណែងឡែងយើងនឹងនាំនាងទៅសើចសប់នៅភ្នំក្រៃរីណែងណែងអឺកុំកុំកុំអូទីទីទីអូអូអូយមកជួយចិត្តខ្លាំងណាស់លាក់កន្លែងណាមកធ្លាក់មកធ្លាក់នៅក្នុងទឹកចំលើឲ្យយើងមិនចេះហែលទឹកនឹងអើយយ៉ាប់មើលព្រះជាយាតែងអត់ក្រាបទូព្រះជាយាតែងអនព្រះជាយាតែងអនគោបឋមព្រះជាយាតែងអនក្រាបទូលទូបកោបអាបាទសន្ធាបតាបរព្រះធីតាតែងអត់ហើយក្រាបទូលអូយហើយខ្ញុំដាក់ហត់មកហើយអត់ធ្វើសម៉ោលហើយពេលដែលភ្ញាក់ឡើងណាស្រាប់តែមិនឃើញព្រះធីតាតែងអត់តែម្ដងហើយមិនក៏ទៅជាបែបនេះណោះហើយឯងនេះហេតុខកស្រស់សោះតបខោអីទៅដើរមកហើយហត់ដូចដេកលក់វាដើរដេកលក់ដែរអាចក្រៃអូយមិនស្រស់ស្អាតសោះហើយហេយហេយបែបនេះគោះធ្វើចាំបាច់ទៅដល់ព្រះជំនុនវ័យគូទ្រង់មានព្រះបន្ទូលឲ្យយើងព្រះធីតាចូលគាល់ព្រះមេត្តាព្រះបៃតាតែនេះទៅដល់ពាក់កណ្ដាលផ្លូវទ្រង់បាត់តាក៏មិនដឹងវ៉ាយើងសំតែរកក្នុងព្រៃនេះហើយលោកអាមាត្រអឺតែរកគ្រប់កន្លែងហើយដល់តែមិនឃើញបាក់ខ្លួនបាក់ខ្លួនទេវ៉ៃហ៎អេកុំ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 អីប្រយ័ត្នបាត់ពាក់កណ្ដាលខ្លួនទៀតណាអឺអាចទៅវ៉ៃហ៎ព្រះធីតាតែអូព្រះធីតាតែអូនហេតុតែមានកម្មកម្មយូររាប់ឆ្នាំកម្មថ្មីកម្មចាស់កម្មចាំមិនភ្លេចមានអ្នកកំណត់កត់ត្រាជាលិខិតផលកម្មមិនគេចពីម្ចាស់អ្នកសាងសុវណ្ណតែងអនមានមិនដឹងខ្លួននាងស្មានមិនដល់ថាមានកម្មអ្វីជួបហើយជួបទៀតទាំងជួបទាំងថ្ងៃមានកម្មលោកីកម្មពីអតីតជាតិយើងត្រូវការធ្វើបុត្រឆ្លប់ព្រះនគរដើម្បីទទួលស្គាល់បទុំធីតាចៅរបស់យើងហើយធ្វើសមាធិភាវនាគ្រប់ស្រុកគ្រប់ភូមិទាំងអស់ត្រៃបើជាសំពះទេវតាដែរអ្ហ៎ព្រះពូគឺយ៉ាងនេះណាព្រោះផ្កាឈូងមកពីឋានសួគ៌ហើយឯងចាប់កំណាត់ពីផ្កាឈូងអឺហើយខ្ញុំម្ចាស់នឹងប្រកាសប្រាប់ពួកយាឲ្យសមាធិភាវនាហូបមហូបបួសដើម្បីឲ្យទិសបុណ្យកុសលឲ្យសពស័ក្តិនឹងបានតបស្នងដល់ម្ចាស់អំដែលបានគ្រប់គ្រងបណ្ដាយៈដោយទស្សពិតរាជធរហើយសូមអមិត្តកម្មហោះគូមដើម្បីបូជាប្រមែគុកគីដល់ពលយុបទៀតផងThank you.
ូមឲ្យរឿងដែលអាក្រក់ទៅឡើយទៅគូអត់ដល់តាមរបាយគុំគីសូមឲ្យអ្វីដែលល្អល្អហូរចូលមកដើម្បីជានិមិត្តពិសេសសម្រាប់ពួកយើងទាំងអស់គ្នាសូមឲ្យភាពអាក្រក់ចេញទៅអពើល្អកើតមានឡើងអូយចៅយាយពូកែនិយាយយកចិត្តណាម៉ងទៅបណ្ដាច់គោមជាមួយយាយគួរឲ្យឆ្លាច់ណាអូម្ចាស់អមព្រះពរត្រង់តតព្រះនេតមើលកំណាត់ឈើនោះចម្លែកណាអូជាមនុស្សតាមានមនុស្សមកជាមួយព្រះពរត្រង់តតមើលចោះព្រះម៉ែមានមនុស្សមកជាមួយហើយជាមនុស្សមើលតាគឺមនុស្សម្នាក់ហ្នឹងខ្ញុំសួររឿងអ្វីលោកត្រូវតែឆ្លើយព្រោះពាក្យកុហកគឺជាពាក្យមួយដែលត្រូវហាមនៅក្នុងនគរអាតកំបាំងនេះយើងនឹងមិនឆ្លើយនៅអ្វីដែលនាងមិនសួរទេថ្ងៃណាមួយយើងនឹងចាកចេញពីនគរអាតកំបាំងនេះក្រោយពីយប់នេះពេលដែលលោកបានរួមស្នេហាជាមួយខ្ញុំហើយលោកប្រកាសជាចង់នៅទីនេះអូយនាងជាមនុស្សស្រីដែលយកបាក់ឡានយកតលាក់នៅលើកំពូលភ្នំរឿងកន្លងហោះហើយបើតំបុកផាក៏មិនណិតវាឯណាបត់វាជាមនុស្សហើយជាស្ត្រីមាននេះគ្មានទីមិនចង់ប្រុសពាកកុហកគឺជាពាក្យមួយដែលត្រូវហាមនៅក្នុងនគរអាតកំបាំងនេះយើងនឹងមិនឆ្លើយនៅអ្វីដែលនាងមិនសួរទេថ្ងៃណាមួយយើងនឹងចាកចេញពីនគរអាតកំបាំងនេះក្រោយពីយប់នេះពេលដែលលោកបានរួមស្នេហាជាមួយខ្ញុំហើយលោកប្រកាសជាចង់នៅទីនេះជាអ្នកនិរន្តរ៍ត្រង់ជាមកវិញហើយមែនទេព្រះពរមនុស្សស្រីដែលយកបាក់ឡានយកតលាក់នៅលើកំពូលភ្នំរឿងកន្លងហោះហើយបើតំបុកផាក៏មិនណិតវាឯណាបត់វាជាមនុស្សហើយជាស្ត្រីមាននិស័យបោកប្រាស់មនុស្សប្រុសបើមិនចឹងទេណាយកបាក់ឡានមិនហូរទឹកមាត់ទេកូនណាយកបាក់ឡានហូរទឹកមាត់តែរហូតពេលដែលខែងក្មេងហើយនឹងស្រីស្អាតតែមិនដឹងទេពេលនាងដឹងខ្លួនពេលណាមានដាននឹងទូលម្ចាស់អ៊ំឲ្យដេញយើងចេញទៅទៅទៀតចេញជឹកអ្ហ៎ព្រះពរត្រូវតែដេញយើងចេញទៅព្រះពរបើមិនអញ្ចឹងទេនគរយើងនឹងក្តៅក្រហាយដោយសារនាង
មិននឹងអាចទៅរួចហាគ្រាន់តែជាមនុស្សស្រីដែលដែតមកជាមួយកំណាត់ឈើប៉ុណ្ណោះជួយជីវិតនាងបានបុណ្យកុសលណាគ្រាន់តែជាមនុស្សរួចផុតពីក្តីស្លាប់ឲ្យកំណាត់ឈើហូរមកតាមតឹងដូចជារបបពិសេសដែលយើងសពឃើញចឹងលោកហរាក្រាបទូលជួយទូទេផងថាយើងឲ្យគុណឬមួយក៏ឲ្យទូចំពោះយើងទៅក្រាបទូលអើយនាងគឺជាកល្យាណីស្រីគ្រប់លក្ខអ្នកមានបំបារមីខ្ពស់ស័ក្តិសមនំកាដំឡើងក្រាបទូលគឺពិតជាអស្ចារ្យខ្លាំងណាស់បើថាបើនិយាយចឹងនេះគឺជាមនុស្សសំខាន់ដែលថាសួរមកទីមកឲ្យយើងហើយមែនក្រាបទូលយើងរួចផុតពីស្ដេចគ្រុឌដល់របៀបណាយើងចាំបានថាមេងធ្លាក់ក្នុងតាំងនេះឯងទេឯងក្មេងដែលយើងជួបក្នុងព្រៃឯងប្រាប់ថ្នាំពិសេសដល់យើងធ្វើឲ្យមុខរបស់យើងជាដូចធម្មតាមកតំធីតាឯងបានជួយជីវិតយើងទៀតហើយយើងអរគុណឯងណាស់និយាយអញ្ចឹងនេះយើងនៅកន្លែងណាទៅនគរយាកហ៎នគរយាកនេះយើងរត់សັດអណ្ដែនមកឆ្ងាយដល់ថ្នាក់នេះផងឯងអឺហើយចុះឯងមកនៅទីនេះដល់របៀបណាមកឈប់ភ្លាមណាយើងហាមឯងប៉ះពាល់កូនយើងអើយយកដៃចេញទៅបើឯងដឹងខ្លួនមិនទាន់ស្លាប់ល្អហើយដល់ពេលដែលឯងត្រូវចេញពីនគររោឡាឈីតហើយនគររោឡាឈីតមែនហើយម្ចាស់អ៊ំរបស់យើងនាងគួរតែចេញឲ្យផុតទៅព្រោះពួកយើងបានជួយជីវិតឯងឲ្យរស់ហើយយើងមិនដឹងថាទៅទីណាទេសូមមេត្តាឲ្យយើងនៅទីនេះផងចុះយើងមិនដឹងថាទៅណាខាងជើងខាងត្បូងទេយើងមិនដឹងថាទៅទីណាទេសូមមេត្តាផងណាចេញទៅចេញឲ្យផុតទៅទីនេះមិនស្វាគមន៍មនុស្សស្រីដូចជាឯងនោះទេនាងជាស្រីមាយរាប់រយចំពោះយកនាងទៅចាប់កន្លែងផ្សេងទៅក៏មកចោលទីនេះហេតុអីបានជានាងចាប់ប្រកាន់យើងអញ្ចឹងអូយគឺព្រោះតានាងដែលធ្វើឲ្យយើងនឹងអាយៈប៉ាន់ឡានចែកផ្លូវគ្នាឯងដាក់ស្នេហ៍ធ្វើឲ្យប្តីយើងងប់ងល់នឹងឯងយកឯងទៅលាក់នៅលើកំពូលភ្នំឯងជាស្រីទី3មិនទៅឯងក៏មកដោះសាឯងឆាប់ចេញទៅមុនពេលម្ចាស់អ៊ំយើងត្រឡប់មកវិញគាត់ទៅបំពេញសិលភាវនាធម៌ដើម្បីបូជាថ្វាយដល់ទេវតាឆាប់ចេញទៅយើងមិនដឹងថាទៅទីណាទេមិនដឹងថាទៅទីណាអី
ល្អឯងនឹងបានដឹងថាការដែលឯងធ្វើគ្រួសារអ្នកដតីបែកបាក់គ្នាតើឈឺចាប់យ៉ាងណាទៅទៅអើយនាងនាងព្រះរាជបុត្រផៃងាមក្រាបទូលចាំថ្ងៃមកហើយទូលបង្គំព្យាយាមតាមរកព្រះធីតាតែងអនហើយនឹងព្រះរាជកុមារតែរកមិនឃើញសោះក្រាបទូលយើងក៏ដូចគ្នាដែរនៅពេលយប់យើងត្រឡប់មកនគរអាត់កំបាំងនៅពេលថ្ងៃរាល់ថ្ងៃយើងតាមរកតែងអនព្រះអង្គមិនធ្វើឲ្យព្រះធីតានគរអាត់កំបាំងសង្ស័យទេក្រាបទូលទូលបង្គំយល់ថាយើងមិនគួរនៅទីនេះទេបើមិនយកព្រះធីតាតាញ់អននោះតើលោកខ្លាចអ្វីទៅមិនជុងចិនទូលបង្គំខ្លាចអារម្មណ៍របស់ស្ត្រីនៅពេលដែលមានស្នេហាក្រាបទូលមិនដែលមានបរោះណាដែលធ្វើឲ្យយើងក្តៃឲ្យយើងរងាពេលនៅក្បែរព្រះរាជបុត្រផៃងាយើងនឹងធ្វើឲ្យព្រះរាជបុត្រជាប់ចិត្តនៅក្នុងនគរអាចកំបាំងរបស់យើងដោយការនិយាយពាក្យកុហកពេលដែលរស់នៅក្នុងព្រៃទូលបង្គំបានដំណឹងមកថាកោសិនគរកំពុងតែវឹកវរព្រោះតែពួកអសុរកាយកំពុងតែអុកលុកទូលបង្គំត្រូវការប្រឡងធ្វើដាច់ជាមួយនឹងពួកអសុរកាយឯទូលបង្គំយល់ថាពេលនេះកោសិនគរខ្វះបណ្ឌុតដែលមានថ្មីដៃទើបដល់បរោះម្នាក់នេះទៅចូលគាល់ព្រះមហាសេដ្ឋីតែម្ដងទៅ